បងចាប់អារម្មណ៍យល់បាក់ ដល់សួស្តីដែរ ស្ដីបង អេនិយាយចឹងខ្ញុំពីច្រើនខ្ញុំជួបឥឡូវនេះគាត់អត់ទិញក្នុងទេ គឺតែនៅតាមនៅយើងពីនិយាយខ្ញុំតែទិញហើយអង្គចំណេញអង្គចំណេញពីថាជួយដល់ចំណេញការទិញតាមតិចអូវ៉ាវ មកបងបងដើម្បីឲ្យកាន់តែជាច្បាស់ខ្ញុំនឹងបង្ហាញជូន unit ទាំងពីរនេះដែលមានចំណូលពីការជួលស្រាប់ចន្លោះពី600ទៅ900ក្នុងមួយខែបងបងលែងពិបាកក្នុងការរកភ្ញៀវទៀតហើយដល់ខែដឹងតែលុយចូលកង់ហ្មងបច្ចេកអបងបង unit ដែលមានចំណូលពីការជួលស្រាប់យើងនៅមានតែ2 unit ទេគឺប្រភេទពីបន្ទប់គេងនិង studio room បន្ទប់ធំទូលាយនិងផ្ដល់ជូនសម្ភារៈមួយឈុតពេញទីតាំងចុះពីរង្វង់មូលតាព្រំជាង100ម៉ែត្រប៉ុណ្ណោះបងបងនឹងឃើញអាគារ condo World Mansion នៅខាងស្ដាំដៃតែម្ដងជាឱកាសចំណេញសម្រាប់បងបងដែលចាប់អារម្មណ៍វិនិយោគទិញសម្រាប់ជួលឬសម្រាប់ស្នាក់នៅវីដេអូនេះមានតែប៉ុណ្្នឹងទេបងបងចាប់អារម្មណ៍សូម chat ចូល page ឥឡូវនេះនិងទទួលបានឱកាសចំណេញភ្លាមៗ។